ច្បាស់ការហើយស៊ីហ្គេមនៅកម្ពុជាឆ្នាំនេះមិនជ្រើសរើសកីឡាករលើសពីអាយុ22ឆ្នាំឡើយគណៈកម្មាធិការរៀបចំការប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32ឆ្នាំ2023ដោយមានការផ្ទៀងផ្ទាត់ជាមួយនឹងសហព័ន្ធបាល់ទាត់ទ្វីបអាស៊ីបានកំណត់ថាការប្រកួតវិញ្ញាសាបុរសក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមឆ្នាំ2023នឹងតម្រូវត្រឹមតែកីឡាករអាយុ22ឆ្នាំប៉ុណ្ណោះក្រុមទាំងអស់ត្រូវមានកីឡាករអាយុត្រឹមតែ22ឆ្នាំឬក្រោម22ឆ្នាំទើបអាចមានសិទ្ធិចូលរួមប្រកួតប្រជែងជាមួយគ្នានេះផងដែរនឹងមិនមានគោលការណ៍អនុញ្ញាតសម្រាប់កីឡាករលើសអាយុ22ឆ្នាំឡើយបទបញ្ញត្តិដំបូងអាយុក្រោម23ឆ្នាំសម្រាប់ប្រភេទកីឡាបាល់ទាត់វិញ្ញាសាបុរសនៅស៊ីហ្គេមបានអនុញ្ញាតកាលពីឆ្នាំ2001យ៉ាងណាក៏ដោយក្នុងឆ្នាំ2017ភាគីពាក់ព័ន្ធបានយល់ព្រមលើការសម្រេចចិត្តកែសម្រួលមកនៅត្រឹមអាយុ22ឆ្នាំនៅឆ្នាំ2019ម្ចាស់ផ្ទះហ្វីលីពីនបានកំណត់អាយុសម្រាប់វិញ្ញាសាបាល់ទាត់បុរសទៅជាអ៊ុយ 22+2 ដែលមានន័យថាអាចកំណត់កីឡាករលើសអាយុ22ឆ្នាំចំនួន2នាក់ឲ្យចូលរួមជាមួយនៅក្នុងក្រុមប៉ុន្តែព្រឹត្តិការណ៍ស៊ីហ្គេមលើកទី32នៅកម្ពុជាកំណត់ត្រឹមតែអាយុ22ឆ្នាំប៉ុណ្ណោះព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32នៅកម្ពុជានឹងប្រព្រឹត្តទៅនៅថ្ងៃទី5ខែឧសភាដល់ថ្ងៃទី17ខែឧសភាឆ្នាំ2023ដោយមាន37ប្រភេទវិញ្ញាសាព្រៃមិត្តកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗជាបន្តបន្ទាប់ទៀត